ណាក្របបរិបូរណ៍ណាសាមគ្គីមានជ័យស្រុកសាមគ្គីមានជ័យស្រុកកំពង់តឡាកណាកំពង់តឡាជិះកណាកំព្រះនិគុនស្រុកទឹកខុសជិះណាក់ស្រុកមកព្រះនិគុនស្រុកជូលករីសំសម្រាប់ស្រុកជូលករីណាដល់ព្រះនិគុនស្រុកកំពង់លែងកណាមុនមិនទៀនមិនជួយគ្រីទៀតអត់អត់